ស្វាគមន៍បងប្អូនទាំងគ្នាមកកាន់វីដេអូរបស់ខ្ញុំសាជាថ្មីចឹងថ្ងៃនេះយើងធ្វើការ unbox Poco C40 ដែលទៅតែចេញទេហើយសាមីក៏បានផ្ញើខ្ញុំហើយខ្ញុំបានធ្វើការ unbox បង្ហាញជូនបងប្អូនទាំងគ្នាអញ្ចឹងខ្ញុំមាននេះគឺ2គ្រឿងក្នុងនោះយើងមាន2ពណ៌ខ្មៅមួយបៃតងមួយហើយទំហំវាគឺ 64GB ជាមួយនឹង RAM 4GB Poco C40 នេះថ្មវាក៏ធំដែររហូតដល់ 6000mAh ម៉ោងអញ្ចឹងយើងធ្វើការ unbox ទាំងគ្នាហើយខ្ញុំ unbox នេះមួយសិនអូខេខ្ញុំបើកទាំងពីរបដ ாய் មកអញ្ចឹងនេះជាពណ៌បៃតងខ្ញុំទុកមួយសិនហើយនេះជាពណ៌ខ្មៅក្នុងនោះយើងក៏ទទួលបានបញ្ចូលចាក់ SIM ជាមួយនឹងសភៅនៃការណែនាំហើយនឹងសភៅនៃការធានាអូខេអញ្ចឹងខ្ញុំទុកនេះមួយឡែកសិនអញ្ចឹងយើងទទួលបានខ្សែសារជាមួយនឹងដុំសារកម្លាំង 18W ហើយសម្រាប់ពណ៌ខ្មៅនេះក៏មិនខុសគ្នាដែរយើងមានខ្សែជាមួយនឹងដុំសារកម្លាំង 18W អូខេអញ្ចឹងយើងក៏លេខមើលទូរស័ព្ទរបស់យើងវិញខាងនេះពណ៌បៃតងអូខេអញ្ចឹងខ្ញុំសូមធ្វើការបកsticker ខាងក្រោយនេះមួយសិនជាមួយនឹងថង់ផ្នែកខាងមុខហើយខ្ញុំសង្កេតឃើញថាតាក់ទងនឹងផ្នែកខាងក្រោយរបស់វានេះគឺដូចស្បែកអញ្ចឹងវាទប់ជាមួយនឹងម្រាមដៃបានល្អមែនទែនហើយសូមធ្វើការបើកវាសិនវាដំណើរការដោយ Android 11ហើយជាមួយនឹង MIUI 13អូខេតោះនេះមួយឡែកយើងចូលមកដល់ពណ៌ខ្មៅម្ដងពណ៌ខ្មៅនេះក៏មិនខុសគ្នាដែរគឺវារាងស្បែកហើយទប់ជាមួយស្នាមម្រាមដៃពេលយើងនិយាយដល់កាមេរ៉ារបស់វាវិញហើយវាមាន2គ្រាប់វាមាន13 megapixel មួយហើយជាមួយនឹង2 megapixel មួយហើយកម្រិតនៃការថតវីដេអូយើងអាចធ្វើការថតបាន1080ហើយក្នុងនោះយើងក៏មាន scan រយៈដៃផ្នែកខាងក្រោយអូខេអញ្ចឹងយើងធ្វើការ set up វាសិនអូខេខ្ញុំបានធ្វើការតឡើងរួចរាល់ហើយនេះជា interface នៅលើ Poco C40 នេះហើយទៅដល់នឹងទំហំអេក្រង់របស់វាមានទំហំ 6.71 អ៊ីនអញ្ចឹងធំមែនទែនដែលយើងងាយស្រួលក្នុងការទស្សនាវីដេអូឬក៏ការមើល content ផ្សេងហើយសម្រាប់វីដេអូនៃការ review ហើយខ្ញុំនឹងបង្ហាញបងប្អូនបន្ថែមទៀតហើយអរគុណច្រើនហើយខ្ញុំនឹងជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត